มันกู้การបំផ្លាញព្រៃឈើដោយមិនមានការគិតពិចារណានោះទេជាបឋមខ្ញុំបាទសូមគោរពលោកយិនវិសាលជានាយកស្រានិវិសាលភាពជាទីគោរពសូមគោរពគណៈកម្មការលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ដែលមានអវត្តមាននៅទីនេះជាទីគោរពនិងស្រឡាញ់រាប់អានខ្ញុំបាទឈ្មោះចេងច័ន្ទវណ្ណស័ក្តិជាសិស្សរៀននៅថ្នាក់ទី4កនៃសាលារៀនវិសាលភាពសាខាចុងចៅទីថ្ងៃនេះខ្ញុំពិតជារីករាយជាក្រៃលែងដែលបានចូលរួមកម្មវិធីនិយាយជាសាធារណៈវគ្គផ្ដាច់ព្រាត់ក្រុមវិធានបទរៀបរាប់ថាដើមឈើជាម្លប់ដល់ជនប្រុសស្រីអង្គពិធីទាំងមូលជាទីគោរពពេលយើងធ្វើដំណើរទៅទីណាមិនថាចិត្តឬឆ្ងាយនៅពេលដែលយើងត្រូវកំដៅដល់ពន្លឺព្រះអាទិត្យនោះយើងនៅរកកន្លែងជ្រកជាបំខានហើយដើមឈើជាចំណែកមួយដែលធ្វើឲ្យយើងត្រជាក់ទាំងផ្លូវកាយនិងផ្លូវចិត្តកិច្ចចេញផុតពីកំដៅផងដែរបែបនេះតើមានប្រធានបទមួយរៀបរាប់ថាដើមឈើជាម្លប់ដល់ជនប្រុសស្រីតើប្រធានខាងលើចង់អប់រំមនុស្សយ៉ាងដូចម្ដេចខ្លះមុននឹងឈានដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែក្បោះក្បាយយើងគួរគប្បីស្វែងយល់នៅពាក្យថាដើមឈើនិងពាក្យថាម្លប់ជាមុនសិនពាក្យដើមឈើសំដៅលើរុក្ខជាតិដែលមានមែកមានស្លឹកមានផ្កាឬផ្លែជាដើមចំណែកពាក្យម្លប់គឺសំដៅលើភាពត្រជាក់ត្រជុំភាពសុខសាន្តជាការពិតណាស់នៅក្នុងជីវិតរស់នៅយើងម្នាក់មិនចង់រស់នៅក្រោមកម្ដៅថ្ងៃនោះទេយើងតែចង់ជ្រកក្រោមម្លប់ត្រជាក់មិនថាក្នុងគ្រួសារក្នុងការរៀនសូត្រឬក្នុងការអនុវត្តការងារអ្វីមួយឡើយត្រឡប់មកវិញដើមឈើជាផ្នែកមួយដែលដកតរកបរិស្ថាននិងភាវៈគ្រប់យ៉ាងនៅក្នុងភពផែនដីយើងគ្រប់គ្នាមិនគួរការបំផ្លាញព្រៃឈើដោយមិនមានការគិតពិចារណានោះទេនៅពេលដែលប្រទេសយើងគ្មាននៅរុក្ខជាតិគ្មាននៅដើមឈើជាម្លប់នោះប្រទេសយើងនៅរងនៅឥទ្ធិពលកម្ដៅនិងបានបំផ្លាញបរិស្ថានរួមទាំងអាយុជីវិតមនុស្សសត្វទៀតផងការគ្រប់គ្នាត្រូវការរុក្ខជាតិដើម្បីជាទីពឹងដូច្នេះយើងត្រូវថែទាំរុក្ខជាតិទាំងអស់ឲ្យនៅគង់វង្សយូរអង្វែងសរុបសេចក្តីមកដើមឈើបានរួមចំណែកមកលើយើងគ្រប់គ្នាវាបានផ្ដល់ផលប្រយោជន៍ច្រើនណាស់ហើយក៏ផ្ដល់នូវភាពត្រជាក់ត្រជុំដល់រូបរាងកាយយើងដែរការកាប់បំផ្លាញព្រៃឈើជាផ្នែកមួយនៃការបំផ្លាញខ្លួនឯងហើយការចូលរួមដាំដើមឈើជាផ្នែកមួយដែលធ្វើឲ្យជនប្រុសស្រីមានភាពត្រជាក់ត្រជុំនិងជាម្លប់នៃធម្មជាតិទាំងមូលក្នុងលោកជាចុងបញ្ចប់ខ្ញុំបានសូមអរគុណដល់លោកនាយកស្រានិវិសាលភាពគណៈកម្មការលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានខ្ញុំបានពីដើមរហូតដល់ចប់ខ្ញុំបានសូមជូនពរឲ្យលោកនាយកស្រានិវិសាលភាពគណៈកម្មការលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ឲ្យជួបប្រទះនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាតឃ្លាឡើយសូ